ខ្ញុំមកដល់នេះខ្ញុំនិយាយអំពីម៉ោងទៅប្រឡងដែលសាមីនៅហ្វូនជាច្រើនចុះឈ្មោះប្រឡង topic 1ខ្ញុំបញ្ជាក់បងប្អូនខ្លះអត់ស្គាល់សួរ topic 1នឹងអី topic 2នឹងអីការប្រឡង topic គេបែងចែកជា2ធំធំ topic 1ធំគឺប្រឡងរ៉ត1រ៉ត2ហើយបើយើងប្រឡងម៉ោង2ឡើងគឺអាចយកបន្ទូដងវីសាបានហើយដងវីសា7ណាហើយដើម្បីបានបន្ទូ topic 2ហ្នឹងគឺបងប្អូនប្រឡងបានបន្ទូ140ឡើងណាអាចចូលរ៉ត2ហើយស្គាល់យកបន្ទូវីសាតែបើសិនជាកូនអាចចង់រត់មួយហើយអត់អាចយកដូវវិសាបានទេប៉ុន្តែយើងអាចយកដូវទរៀនសាវេបានហើយចំណុចដូវទរៀនសាវេនេះបងប្អូនដែលមាន topic ចង់ដូវទរៀនសាវេសូមតាក់ទងទៅខាងក្រសួងកម្មវិធីពលករដោយសារខាងខ្ញុំដល់ព័ត៌មានជុំប៉ុន្តែខាងខ្ញុំអត់មានទទួលរៀបចំទេអញ្ចឹងណាហើយចំពោះម៉ោងប្រឡងបងប្អូនអាចចុះឈ្មោះ topic 1ម៉ោងប្រឡងគឺចាប់ផ្ដើមទៅដល់បន្ទប់ឲ្យដល់ត្រឹមម៉ោង 9:10 នាទីឬក៏យូរផុតម៉ោង 9:20ចាំនៅម៉ោង8ដល់ម៉ោង9:20នោះគឺគេចាប់ផ្ដើមចូលទៅប្រឡងហើយបើបងប្អូនទៅក្រោយម៉ោង9:20នាទីគឺបងប្អូនអាចចូលទៅប្រឡងបានគេថាយើងចូលទៅប្រឡងអីចឹងណានឹងសម្រាប់បងប្អូនប្រឡង topic 1ធំ1ធំនោះគឺ12នឹងឯងហើយមួយទៀតគឺបែងចែកជា topic 2ធំ topic 2ធំគឺប្រឡងកម្រិត3កម្រិត4កម្រិត5កម្រិត6មាន4វគ្គហ្នឹងតែ topic 2ធំវារឿងពិបាកបន្តិចសម្រាប់បងប្អូនដែលរៀនកេរបានតិចតួចអានរឿងបាក់ប្រឡងអញ្ចឹងបងប្អូនខ្វាន់ណាចង់យកបន្ទប់វីសារ៉េមកដូវវីសា E7 ទេខ្ញុំអាចផ្ដល់ជាមតិថាប្រឡងtopic 1ធំទៅស្រួលព្រោះយើងប្រឡងរត់មួយរត់ពីរទេអញ្ចឹងពាក្យក៏ស្រួលវិញយកក៏ស្រួលការស្ដាប់ក៏ស្រួលជារូបស្រួលទាំងអស់វាមិនជុំវាមិនស្រួលណាតែវាមិនជុំតែបងប្អូនប្រឡង topic 2ធំគឺពិបាកច្រើនអញ្ចឹងណាពិបាកច្រើនអញ្ចឹងបងប្អូនអាចទៅប្រឡងtopic 1ធំមកបើខ្វាន់ណាចាំវីសារ៉េបន្ទប់50សម្រាប់ដូវវីសាហើយខ្ញុំក៏មានវិញ្ញាសាវគ្គ topic នេះផងដែរបើសិនជាបងប្អូនចង់សិក្សាវិញ្ញាសាអាចឆាប់ពេកខ្ញុំរៀបចំជូនអញ្ចឹងដែលខាតត្រូវទៅប្រឡងម៉ោង9:20នាទីយ៉ាងយូរបំផុតហើយ20នាទីគឺដល់ចូលដល់ប្រឡងហើយចាប់ដល់ប្រឡងគឺម៉ោង10ពីម៉ោង9:20ដល់ម៉ោង10ហ្នឹងអាហ្នឹង40នាទីហ្នឹងគឺគេណែនាំពីរបៀបពេញពីរបៀបគូអីទាំងអស់ហ្នឹងរហូតដល់ម៉ោង10ហ្នឹងគឺចាប់ដល់ប្រឡងហើយហើយដល់ពេលម៉ោង10ដល់ម៉ោង11:40នាទីគឺជារយៈពេលប្រឡងខ្ញុំប្រឡងរយៈពេល100នាទីពេញអញ្ចឹងបងប្អូនគូសគ្រីនឹងស្ដាប់អញ្ចឹងរយៈពេល100នាទីហ្នឹងបងប្អូនអាចប្រឡងបានហើយហើយចំពោះប្រឡង topic 2ធំអាហ្នឹងបងប្អូនអាចមើលនៅកថាខណ្ឌដៃគឺប្រឡងពេលល្ងាចប៉ុន្តែដោយសារខាងខ្ញុំទទួលតែចុះ topic 1ធំទេហើយវគ្គសិក្សាក៏ខ្ញុំទទួល topic 1ធំដែរអញ្ចឹងខ្ញុំបញ្ចូល topic 1ធំទេបងប្អូនដែលប្រឡង topic 2ធំអាចមើលនៅកថាខណ្ដដៃនេះជាកថាខណ្ដដៃបងខ្ញុំកាត់ពាក្យដាខាងលើជិះដោយសារតែពីជួបពងខ្ញុំផ្ទាល់ឬបងប្អូនដែរខ្ញុំចុះឈ្មោះជូនហើយដកប្រកាន់ដៃជូនណាហើយប្រកាន់ដៃនេះមណ្ឌលឥឡូវពីច្រើនគឺមានសិនព្រីនអញ្ចឹងបងប្អូនគាត់បង្ហាញប្រកាន់ដៃក្នុងទូរស័ព្ទដៃប្រើ ID លេខកូដនៅ website ស៊ូគឺព្រីនឲ្យយើងតែម្ដងហើយបិចបងប្អូនអាចប្រើបិចនេះគេហៅ sign pen ឬក៏ computer pen ក៏បានប៉ុន្តែបងប្អូនអាចទិញដៃសូក៏បានទៅកន្លែងប្រឡង topic ក៏ចែកដែរហើយលឿនៗបិចហ្នឹងគេថា topic ឲ្យយើងផងដែរអញ្ចឹងបងប្អូនទៅប្រឡងគេចែកបិចឲ្យយើងទៅបងប្អូនថាខ្លាចគេចែកបងប្អូនអាចដាក់បិចសគូបានទិញបិចនេះដៃសូ1000ដូចជាអាន2ឬក៏3ហ្នឹងនេះយកទៅបានទៀតអាខ្នេះវាសរសេរអាតូចទៅពេលអាធំអាហ្នឹងយើងសម្រាប់លុញសម្រាប់លុញយើងមានតែសងខាងដែរណាចាំបងប្អូនណាតើប្រឡងខ្ញុំធ្វើបានជោគជ័យដែរនេះអញ្ចឹងខ្ញុំបងប្អូនណាចង់បានវគ្គវិញ្ញាសា topic វាឆាន topic បានហើយបើសិនជាបងប្អូនណាចង់បានសត្វទៅពាក្យនៅវិកឬក៏វិញ្ញាសាសាវិក្នុង program ឬក៏ចង់បានវគ្គសិក្សា online ជា video ដែលខាងខ្ញុំយកតាមវគ្គសាវិក្នុង program របស់ក្រសួងអាចឆាន topic ខាងខ្ញុំចង់ជួយអូខេអញ្ចឹងការនិយាយពីម៉ោងប្រឡង topic មានប៉ុណ្ណឹងសូមតបងប្អូនទៅបងជោគជ័យដែរអរគុណជួយលា